គេចោទថាយួនទៅនោះគេចោទថាខ្មែរដូចជាកូនកំព្រាម្នាក់ចឹងនៅទីនោះគេអត់ទទួលស្គាល់នៅទីនេះក៏គេអត់ទទួលស្គាល់ ជំរាបសួរបងប្អូនទាំងអស់គ្នាក្រោយពេលខ្ញុំមើលវីដេអូមួយរបស់ camera ដែលគាត់មានកិច្ចសម្ភាសមួយជាមួយនឹងប៉ារ៉ាមានហើយវីដេអូដែលគាត់សម្ភាសហ្នឹងគឺមានការ comment ច្រើនមែនទែនដែលខ្ញុំមើលឃើញ comment ហ្នឹងហើយក៏ខ្ញុំទប់អារម្មណ៍អត់បានដែរខ្ញុំទាញទូរស័ព្ទថតវីដេអូដើម្បីនិយាយតែម្ដងដោយសារតែ comment របស់បងប្អូនជាច្រើនដែលគាត់ចោទទៅលើ camera ហៅ camera សតាយួនតង់យួនសុតមិននិយាយខ្មែរអត់ច្បាស់អឺមិនយកយួនឈួតទេមិនយកយួនច្រើនមែនតើ comment នៅក្នុងហ្នឹងហើយចង់បញ្ជាក់បងប្អូនថាពួកខ្ញុំជាខ្មែរកម្ពុជាក្រមមានតង់និយាយអញ្ចឹងឯងដូចខ្ញុំហ្នឹងសំណាងហើយដែលខ្ញុំរងនៅខ្មែរចូល5 6ឆ្នាំដែលខ្ញុំអាចប្រើពាក្យខ្មែរបានច្រើនណាបើសិនជាបងប្អូនខ្មែរកម្ពុជាក្រមសឹងតែ90%ដែលប្រើពាក្យអឺមានលាយពាក្យវៀតណាមខ្លះខ្លះមកពាក្យពីរពាក្យនៅក្នុងហ្នឹងដូចខ្មែរសរិនអញ្ចឹងនិយាយពាក្យមានលាយពាក្យខ្មែរអើពាក្យពាក្យសៀមខ្លះខ្លះអញ្ចឹងណាយើងមិនអាចបន្ទោសបានទេដោយសារតែយើងកាត់មកយើងនិយាយតាមចំណន់ហើយតែសំណាងហើយដែលនិយាយខ្មែរបានអញ្ចឹងហ៎ដោយសារតែនៅទីនោះអត់មានសាលាអត់មានអឺគេបណ្ដោះបណ្ដាលខាងភាសាខ្មែរមានតែវត្តនេះឯងសំណាងហើយដែលពួកខ្ញុំនៅរក្សាបានអឺភាសានិយាយទំនៀមទម្លាប់ខ្មែរណាតែសម្រាប់ខ្មែរក្រមពួកខ្ញុំអត់ភ្លេចកំណត់ខ្លួនឯងទេទោះបីដល់រាប់ណាពួកខ្ញុំនិយាយតង់នឹងក៏ដោយនិយាយមិនសូវច្បាស់ក៏ដោយក៏ពួកខ្ញុំអត់ភ្លេចកំណត់ខ្លួនឯងជាខ្មែរដែរឈាមដែលរត់នៅក្នុងខ្លួនគឺខ្មែរម៉ែអូខ្មែរជាតាខ្មែរទាំងអស់អញ្ចឹងខ្ញុំមានការអន់ចិត្តដែរដោយសារតែគេហៅមកម៉ាត់ថាយួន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 វាមិនមែនទេនៅទីនោះគេហៅវៀតណាមគេហៅពួកខ្ញុំខ្មែរបើនៅនេះខ្មែរគ្នាឯងហៅពួកខ្ញុំយួនខ្ញុំមានអារម្មណ៍ថាអន់ចិត្តដែរធ្លាប់កាត់នៅលើខ្លួនខ្ញុំដែរប៉ុន្តែខ្ញុំទប់អារម្មណ៍បានតែសម្រាប់បងប្អូនខ្លះគាត់ទៅបើមកពីកម្ពុជាក្រមគាត់និយាយតង់ហ្នឹងគេចោទគាត់ថាយួនបើសិនជាបងប្អូនមានអារម្មណ៍យ៉ាងម៉េចមានអារម្មណ៍ឈឺចាប់ណាខ្លួនជាខ្មែរប៉ុន្តែមកនេះគេចោទថាយួនទៅនោះគេចោទថាខ្មែរដូចជាកូនកំព្រាម្នាក់ចឹងនៅទីនោះគេអត់ទទួលស្គាល់នៅទីនេះក៏គេអត់ទទួលស្គាល់បងប្អូនមានអារម្មណ៍ថាម៉េចខ្ញុំខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនដឹងថាបងប្អូនខ្មែរក្រមជាខ្មែរសុទ្ធហើយបើសិនជាគាត់កាប់វៀតណាមក៏ដោយកាប់ត្រូវតែគិតថាពួកគាត់ក៏មានឈាមខ្មែរនៅក្នុងនឹងដែរតែសំខាន់ពួកគាត់អត់បានភ្លេចកំណត់ខ្លួនឯងជាខ្មែរ។